បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នា អាចសម្បូរទៅដោយទឹកបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចែក Subscribe ឬពាក្យជូននឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយសនាប់ជាមួយខ្ញុំបាទដោយតតនេះក្រុមអ្នកវិទ្យាសាស្ត្រ ពន្លឺពីយើងក្រោយពីការពិនិត្យទិន្នន័យដែលទទួលបានពីកែវយានអវកាស NASA ភពនេះថែមទាំងអាចជាកន្លឹះឲ្យអ្នកវិទ្យាសាស្ត្រឈានទៅសិក្សាអំពីភពផ្សេងៗទៀតដែលមានលក្ខជីវិត Alien ក្នុងទម្រង់ណាមួយផងដែរក្រុមអ្នកវិទ្យាសាស្ត្រមកពីមន្ទីរពិសោធន៍ GPL នៃទីភ្នាក់ងារការងារអវកាសអាមេរិក NASA និងសាកលវិទ្យាល័យ New Mexico បានរកឃើញភពមួយ មានឈ្មោះសម្គាល់ 1231b ដែលវិលជុំវិញផ្កាយក្រហមមួយប្រភេទ Red Wasp ហើយពួកគេថែមទាំងអាចប្រមូលបានទិន្នន័យចាំបាច់អំពីពួកវាដែលជួយក្នុងការកំណត់ លក្ខណៈរបស់ផ្កាយរួមជាមួយអង្កត់ផ្ចិតនិងម៉ាស់របស់ភពនោះហើយធ្វើសកម្មភាពប្រតិកម្មអំពីកម្រាស់និងសមាសធាតុផ្សំនៃសត្វបរិយាកាសរបស់ភពតល 1231bផងដែរទំហំរបស់ភពតល 1231b ត្រូវបានចាត់ថ្នាក់ជា Subneptune គឺជាលំដាប់ភពដែលមានអង្កត់ផ្ចិតតូចជាងដែលអាចមានម៉ាស់ធំជាងភពបន្ទូលឬ ជាភពដែលមានអង្កត់ផ្ចិតធំជាងដែលអាចមានម៉ាស់តូចជាងណព្ទូនភពតល 1231b ប្រើពេល 24 ថ្ងៃដើម្បី គោចរជុំវិញផ្កាយរបស់វាបានមួយជុំកន្លងនៃដំណើរនោះគឺគៀកជាងគម្លាតរវាងផែនដីនិងព្រះអាទិត្យ 8 ដងប៉ុន្តែសីតុណ្ហភាពរបស់វាមានលក្ខណៈស្រដៀងទៅនឹងភពយើងដែរដោយសំអាងថាផ្កាយ Red Wasp បញ្ចេញថាមពលកម្ដៅចាញ់ផ្កាយដូចជាព្រះអាទិត្យយើងយោងតាមការកណនីបរិយាកាសរបស់តល 1231b ក្រុមអ្នកវិទ្យាសាស្ត្រសង្ស័យថានៅលើផ្ទៃដីនៃភពនោះអាចមានពពកដែលកើតឡើងពីទឹកថែមទៀតផង នៅថ្ងៃអនាគតក្រុមអ្នកវិទ្យាសាស្ត្ររំពឹងថាអាចនឹងឈានទៅដល់ការសិក្សាអំពីរបៀបដែលទឹកអាចប្រមូលផ្ដុំនៅក្នុងបរិយាកាសតល 1231b នោះ បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn